ទេវតាអើយសូមជួយឲ្យខ្ញុំមានអ្នកស្រឡាញ់រាប់អានច្រើនផង លោកតាទទួលរាជសារនេះទៅ ប្រើថ្នាំដុសធ្មេញអាតូមីឲ្យបាត់ក្លិនមាត់ទៅ នោះទើបមានញាតិរាប់ច្រើន អរគុណទេវតាណាស់ដែលបានឲ្យខ្ញុំស្គាល់ថ្នាំដុសធ្មេញអាតូមី ចាប់ពីថ្ងៃនេះទៅខ្ញុំមិនខ្វះញាតិទេ ប្រើថ្នាំដុសធ្មេញអាតូមីមិនខ្វះញាតិទេ។